ប្រសិនបើបងប្អូនចង់ទិញម៉ូទ័រលាងឡានលក្ខណៈគ្រួសារប៉ុន្តែចង់លាងឡានចាប់ពី3គ្រឿងឡើងទៅឬមួយក៏ឡានលក្ខណៈ pick up ឡាន Alphard ឬមួយក៏ស៊េរី507 Lancer អីហ្នឹងគឺបងប្អូនអាចមើលវីដេអូនេះសិនមុនសម្រាប់ចិត្តទិញ spec លើសពីម៉ូទ័រតូចៗលក្ខណៈគ្រួសារអញ្ចឹងណាហើយវីដេអូនេះផងដែរយើងក៏ផ្ញើជូនទៅដល់ភ្ញៀវរបស់យើងដែលគាត់បានទិញម៉ូទ័រ model នេះទៅណាតាក់ទងជាមួយនឹងការប្រើប្រាស់ក៏ដូចជាការដំឡើងមុនលាងព្រោះថាតាំងពីលុកមកយើងលក់ចូលរយគ្រឿងដែរគឺថា2 3ឆ្នាំដែរអញ្ចឹងបន្ទាប់ពីយើងស្ដាប់តយោទឹកចូលក៏ដូចជាតយោទឹកចេញយើងជាប់វារួចហើយគឺយើងចាំវាមកស្ទុះដើម្បីឲ្យវាបឺតទឹកឡើងអញ្ចឹងបងប្អូនបាទអញ្ចឹងចាំប្រហែលជាកន្លះនាទីទៅនេះវាបឺតចេញមកហើយ OK បន្ទាប់មកយើងដាក់កន្លងវាចូលមកបាទនេះគឺកម្លាំងរបស់វាអញ្ចឹងកម្លាំងរបស់វា2500វ៉ាត់ឬ3.35សេះហើយកម្លាំងសម្ពាធរបស់វាគឺ180បាអញ្ចឹងណាអញ្ចឹងគ្រប់ម៉ាស៊ីនលាងដែលបងប្អូនទិញពីខាងយើងគឺយើងមានការធានាផុតធានាក៏យើងនៅជួសជុលដោះស្រាយជូនដែរពីព្រោះថាយើងមានគ្រប់ស្ពាបផាននិង accessory របស់វាអញ្ចឹងបងប្អូន។